ខ្ញុំមានអីវ៉ាន់ប្រភេទពួក iPhone 14 Pro Max តម្លៃធូរមួយគ្រាប់អីវ៉ាន់នេះ storage 256 G បងប្អូនអ្នកគ្នាពណ៌ស្វាយភិនភាគវានៅល្បាក់ប្រហែលជា B បូកបងប្អូនអ្នកគ្នានេះឃើញទេវាស្ទើរទឹកថ្នាំតិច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 បែបហ្នឹងហើយចំពោះអីវ៉ាន់នេះគឺអេក្រង់ស៊ីនម៉ាស៊ីនស៊ីនមាន scan ដំណើរការល្អគ្រប់ផ្នែកទាំងអស់បងប្អូនអ្នកគ្នាហើយសម្រាប់សុខភាពថ្មគឺ100%ខ្ញុំបញ្ជាក់ប្រាប់បងប្អូនអ្នកគ្នាថាថ្ម100%នេះគឺថ្មដែលពួកយើង service ហើយថ្មដែលមានគុណភាពល្អគឺគុណភាពខ្ពស់បំផុតហ្មងដែលយើងមាននិយាយទៅប្រភេទពួកថ្មនេះបើសិនជាបងប្អូន check នៅក្នុង setting ឃើញវាដាក់ថា use ដូចថ្មសេនមកទឹកអញ្ចឹងប៉ុន្តែអានេះគឺប្រភេទពួកថ្មថ្មីប្រភេទពួកថ្ម genuine part ដែលពួកយើង service បងប្អូនអ្នកគ្នាហើយអានេះគឺធានាថាបងប្អូនអ្នកគ្នាយកទៅប្រើគឺកាន់ថ្មកាន់ថ្មល្អខ្លាំងមែនតើប្រភេទនេះហើយអាវ៉ាន់នេះគឺខ្ញុំបញ្ជាក់បងប្អូនអ្នកគ្នាគឺ service តែថ្មមួយគ្រាប់ទេក្រៅពីហ្នឹងគឺនៅ original ហើយនៅដំណើរការល្អគ្រប់ផ្នែកទាំងអស់កាមេរ៉ាមុខកាមេរ៉ាក្រោយអីគឺនៅមួយឆ្ងាញ់សម្រាប់បងប្អូនអ្នកគ្នាហ្មងអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលមានតម្រូវការជាមួយនឹងប្រភេទពួក iPhone 14 Pro Max អេវ៉ាន់អេក្រង់សេនម៉ាស៊ីនសេនមាន scan នេះខ្ញុំឲ្យបងប្អូនមើលសាច់អេក្រង់ឃើញអត់នេះខ្ញុំលុកសោឲ្យមើលឃើញអត់នេះអត់មានស្នាមឆ្កូតអត់មានស្នាមអីទាំងអស់និយាយទៅយកទៅប្រើគឺត្រជាក់ត្រជុំខ្លាំងមែនតើបងប្អូនអ្នកគ្នាមើល color គេឡើងញាក់សាច់ហ្មងអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលត្រូវការណាអាវ៉ាន់នេះខ្ញុំ note ខាងក្រោយដាក់ថា B បូកទេហើយតម្លៃខ្ញុំសុំអត់និយាយទេដោយសារតែតម្លៃនេះល្អខ្ញុំខ្លាចថ្ងៃក្រោយខ្ញុំអត់មានអីវ៉ាន់តម្លៃនឹងលក់ទៀតអីវ៉ាន់ខ្ញុំមានតែមួយគ្រាប់ទេអីវ៉ាន់នេះខ្ញុំបញ្ជាក់ខ្ញុំលក់ឲ្យបងប្អូនធូរបានដោយសារតែភ្ញៀវគាត់យកមកវាយដូរគាត់យកអា 256G ហ្នឹងយកមកវាយដូរជាមួយនឹងអាអីវ៉ាន់ម៉ាតេដែលខ្ញុំបង្ហោះនៅថ្ងៃមុនអញ្ចឹងបងប្អូនអ្នកគ្នាដែលមានតម្រូវការជាមួយនឹង iPhone 14 Pro Max 2ខ្ញុំមានមួយគ្រាប់ហើយខ្ញុំបញ្ជាក់អានេះកូដ LL អញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលមានតម្រូវការតាក់តងវឺតវឺតលឿនលឿនមានតែមួយដើមគត់OK ត្រូវការព័ត៌មានបន្ថែមអីអាចសាកសួរបន្ថែមបានអរគុណច្រើន។